បាទជិះមកបាទជិះមកសល់ទៀតបាទសល់ទៀតសុំសុំអធិស្ឋានរួមរាន់តិចដោយសារនេះទុកពេលវេលាជឿថាថ្ងៃនេះរួមផ្អើលឆាបាទនេះណានេះកាន់តែមួយទៀតមានត្រៀមអងតំបានលើហ្នឹងបាទភៀវប្រហែលជាអូឲ្យ2មកបាត់ឡើងដល់រូមគឺភៀវបោះឲ្យលិចទាំងអស់បាទអូវាយូរមែនតាខ្ញុំដឹងស្មានដល់ហើយវាយូរជ័យមកច្រើនមែនតែលោកសាររំពឹងទុកលោកឲ្យលិចដូចតាកូនរបស់ខ្លួនប្រហែលជាសម្បុកភៀវដល់ក្រក្រតែតែមិនដឹងពីគូនេះចាំឲ្យវានេះនេះថាព្រោះយើងតែមានគូហើយក៏អាចចូលបានដែរព្រោះថាយើងយកសំណាចាយើងបានអានបាយើងបានការបំផាច់យើងល្អឯងហើយយើងទៅផ្ទះទៅចូលរួមផ្សាយបាន